លំនការក្រុមនឹងជួយសួរព្រមកបោទស្សនាក្នុងការផ្សាយផ្ទាល់របស់ទីផ្សារព័ត៌មានស្ថាជួយនៅវេលាមកស្មានផ្ទាល់ផងដែរដែលមានករណីដល់ភ្នាក់ផ្អើមួយដោយរថយន្តពីរគ្រឿងបានមកគ្នាពេញលំហឹងហើយនឹងមានបាការបាញ់មកដកកំភ្លើងបាញ់មកបណ្ដាលឲ្យមានអ្នករងរបួសបានរហូតដល់12នាក់ហើយជាការណៃគ្រោះថ្នាក់ចរាចរណ៍ខាងលើដែលស្ថិតនៅតាមម្ដងនឹងផ្លូវ104នៅក្នុងសង្កាត់នេះក្នុងតំបន់ខណ្ឌកៅបាទដោយរថយន្តមកស្រេះដែលពាក់សរលេខរបស់ខ្ញុំពេញ PBS 381-68ដែលមានស្នាមបាញ់មកជាច្រើនខ្លាំងមែនទេបាទជាប់ជាមួយនឹងរថយន្តបាទនេះស្នាមបាទមកក្របពីក្របដល់3បាទ3ក្របដល់រថយន្តហើយបងលឺឡានខ្លាំងដែរហុកបុកបាញ់យកតែជាប្រហែលនាទីបាទលឺបុកខាំងបាញ់គ្នាហ្មងបុកខាំងបាញ់គ្នាហ្មងបាទបាញ់យកលន់ដល់ផ្អើលវិញពុកបងឲ្យខ្ញុំសុំសួរតិចយើងតាមមើលទៅបាញ់តតូលស្គីឬក៏ថាបាញ់តាមសិទ្ធិទីម្ខាងដូចជាបាញ់តែម្ខាងបាញ់តែម្ខាងទៅបងហេតែគឺកំភ្លើងមាន2ភ្លើងខ្លីភ្លើងអាកាអូគេយកអាសម្បត្តិគេឃើញដែរអត់មាន2អស់គាត់មាន2ប្រភេទហ៎មាន2ប្រភេទបាទអាចមានភ្លើងខ្លីភ្លើងអាកាបាទអូបាទអរគុណច្រើនពីគីខាណាដែរអូទូអាវុធមិនគេអត់ដឹងទេបងតែលោកអត់ដឹងទេបើលោកតាំងតាំងគ្រាប់លោកតាប់ខ្លួនគាត់ឲ្យចំនួនអត់ទៅដល់នេះឯកាគេអត់ឡើយពុំស្ទូចឡានឯងពុំស្ទូចឡានដាក់ឡានបាទអត់ឡើយទេបាទឡាននឹងគឺយើងសុំចេញទៅខាងមុខបន្តិចណាបាទសិនថាតើឡាននឹងគឺមានកិច្ចការលោកសកម្មហើយដើម្បីថាជឿរបស់ទមីសម្រាប់កិច្ចមូលដ្ឋានរបស់ជាងចាបាទកំពុងមកសម្បត្តិកិច្ចជាច្រើនធម្មតាណាគាត់បានមកដល់នឹងទីតាំងកន្លែងកាត់ហើយខាងលើហើយរួមជាមួយនឹងបាទកំពុងកងរាជវថាមកខណ្ឌកោមកលោកសុំម្ដងទីតាំងកន្លែងកាត់នេះដើម្បីការបាទធ្វើការស្រាវជ្រាវនិងធ្វើការជំនុំមកទៅលើអាមិនភ្លើងនិយាយពីខាងខាងថាអ្នកណាអ្នកបាញ់អ្នកណាអ្នករោរបួសតាមការបញ្ជាក់មិញគឺកកងកកងរាជរដ្ឋាភិបាលថារបួសចិនម្នាក់ខ្លាំងនេះបាទទៅផងមកដាក់ឡើងកាត់របស់ទលាញអូអាចសមាគមសមាគមបំមូលឋានបាទជំនាញរាជោហើយនៅសំបីដល់ខាងកម្លាំងក្រុមតនដល់ក្បាលខាងក្បាលដល់ទីតាំងកន្លែងខេត្តដែរបាទក្រុមតនកម្លាំងស្រាវមកលោកចូលដល់ទីតាំងខាងនេះហើយកន្លែងខាងនេះដែរចូលបញ្ជាឲ្យប្រមាណកំភ្លើងដកអាវុធបាញ់ចំនួនដល់ទីក្របបណ្ដាលឲ្យមានអ្នករងបួសផងដែរបាទឥឡូវនេះយើងបានដល់ច្រើនក្របហើយរបួស2នាក់បាក់បាញ់ហើយជាច្រើនក្របទីតាំងកន្លែងខ្លះសូមបញ្ជាក់គឺនៅតាមបណ្ដោយនឹងផ្លូវ 20A ស្ថិតក្នុងសង្កាត់រលួសរបស់ខណ្ឌកៅរីទីតាំងបាទជុំវិញកន្លែងខ្លះលើយើងការអាប់ដេតបន្ថែមបាទជួបប្រិមត្តបន្ថែមទៀតបាទទៅលើគេហេតុផលរបស់ខ្លួនខ្ញុំបន្ថែមបាទសម្រាប់បាទធ្វើស្តេចការបើមានកំហុសក៏ឆ្គងតាមការណែនាំសំរុំសូមខុសថាពេកក៏ដល់ខ្ញុំផងខ្ញុំក៏ក៏ជួយសូមគុណដល់ពេជ្រជាប្រកបកម្លាំងខារបាលហើយសូមគុណដល់ហាងលោកពេជ្រហេងហាងលោកពេជ្រហេងនឹងតាមសន្តានបងនឹងថាទុំថ្មីសម្រាប់ចូលនៅក្នុងការងារសូមគុណសូមបលមនការក្រុមនឹងជួយសួរប្រមកពន្ធទស្សនាក្នុងការផ្សាយផ្ទាល់របស់អង្គភាពសារព័ត៌មាន Flash News គណៈវិលីម៉ោងប្រមាណ10យប់ដែលមានការញាក់ផ្អើលខ្លាំងមែនទែនដោយមានករណីគ្រោះថ្នាក់ចរាចរណ៍បរិវេណរយន្ត Ford បើបុកជាមួយនឹងរយន្ត Mercedes បើមកគ្រឿង
បណ្ដាឲ្យរងកាសខូចខាតរួចមានបាភិកីមួយខាងដែលគាត់បានដកដកកភ្លើងបាបាញ់បហាបាទៅបាទបណ្ដាឲ្យមានមនុស្សបានរងរបួស2នាក់បាទផងដែរដោយរយន្តមកស្ដេចខាងលើដែលពាក់ស្លាកលេខបាទភ្នំពេញ PBF 161 68 ដែលដោយមានការស្នាមបាទស្នាមគ្រប់បងប្អូននេះបាទ3គ្រប់បាទ1គ្រប់2គ្រប់3គ្រប់នេះមួយគ្នាបាទនេះស្មារតីដល់ដល់មានអ្នករត់របួសបាទរហូតដល់តា2នាក់បាទបាទហើយរយន្តមកស្ដេះបាទហើយលើនេះគឺរងការសុខាផ្នែកខាងមុខហើយចំណែករយន្តណាហ្វតក៏រងការសុខាបាទហើយក៏រងការខូចខាតខូចខាតផងដែរបាទផ្នែកខាងមុខបណ្ដៃរយន្តបាទតរម្ដងហើយរយន្តមកស្ដេះតាមការបញ្ជាក់មកបន្ទាប់ពីបុកគ្នាហើយគឺមានការបាញ់គ្នាបាទដកកំភ្លើងបាញ់បាទជាច្រើនគ្រប់ខ្លាំងមែនតើតាមការបញ្ជាក់មកហើយអបតពីការហែបលៀមលៀមគឺមានរយន្តបានមកគ្រឿងទៀតបានបដោះមនុស្សបានយកចេញទៅដោយមានរយន្តមកឡង់សឺតាមការបញ្ជាក់រយន្តឡង់សឺពណ៌សមកគឺសុខជាជូនទៅបងប្អូនប្រិមត្តជាមួយកំពុងតែទស្សនាផងដែរបាទក្របមកជានេះក្របនេះអត់មាននេះបងបាទហើយនេះឈៀតឈាមខាងណាបងសុំផលទៀតបងណាបងសុំផលចេញពីកន្លែងនេះប្រិមត្តដែរកំពុងទទួលស្គាល់ទាំងអស់គ្នាហើយនៅក្នុងជុំវិញអពពណ៍នេះទៅស្នាមក្របកំភ្លើងនេះគឺឃើញតែពីរក្របនោះទីទៀតយូរនៅប្រហែលក្របទីនេះច្រើនណាស់ហ្នឹងប្រជាជនក្រុមនេះទៅនោះបាទប្រជាពលរដ្ឋថាជិត10ក្របក្រុមមួយទៀតបាទ3ហើយដូចជាកញ្ចក់ឡានលេខកញ្ចក់ឡាននេះនេះបាទអបសំនេះកំប៉ះខ្លាញ់ហ្នឹងបងបាទបាទហើយសម្រាប់រយន្តណា Ford បាទគឺមកជុំនៃរយន្តហ្នឹងគឺដូចជាមានលក្ខណៈរងការខូចខាតទេមកដោយរយន្តណា Ford ខាងលើដល់ពេលឆ្លលេខរបស់ភ្នំពេញពី BV 57និង79ដោយវត្តមានសមាជិកមូលដ្ឋានរួមជាមួយនឹងផ្នែកជំនាញបាទនៅសាលាចរនៃអធិការដ្ឋាននគរបាលខណ្ឌអន្តការបាទក្រុមចំណងនឹងទាំងកន្លែងកថារួមជាមួយនឹងការកម្លាំងបាទកងរាវុធហັດបាទខណ្ឌអង្កោបាទក្រុមចំណងនឹងទីតាំងកន្លែងកថានេះផងដែរឥឡូវនេះគឺបានមកកោភាកបាទខ្លាំងមែនដល់ត្រង់ចំណុចនឹងទីតាំងកន្លែងកថាដែលទីតាំងកន្លែងកថានេះគឺនឹងតាមមកដល់នឹងផ្លូវ 20A បាទផ្លូវ 20A ដែលស្ថិតក្នុងសង្កាត់រលួសបាទខណ្ឌអង្កោរីទីព្រំពេញហើយបាទហើយជុំវិញកាន់ដៃខាងលើនោះគឺយើងអត់ដឹងថាពីគីខាងណាអ្នកបាញ់ខាងណានៅឡើយទេហើយយើងអត់ទទួលព័ត៌មានច្បាស់ដែរដោយសារតែយើងមកដល់នោះគឺជនក្នុងគ្រោះគឺបានបញ្ជូនទៅប៉ែតហើយប៉ុន្តែគឺជនក្នុងគ្រោះរហូតដល់ដល់2នាក់ដែលរងរបួសធ្ងន់ត្រូវបានបញ្ជូនទៅទៅប៉ែតបន្ទាប់ពីការហែបលៀមលៀមគឺមានពីគីម្ខាងដែលគាត់បានដកកំភ្លើងបាញ់បហាហើយនឹងមានរថយន្តបាទឡង់រសើបាទមកគ្រឿងទៀតដែលមិនចាន់ផ្លាលេខទេបានបដោះមនុស្សបាទចេញពីទីតាំងកន្លែងកើតបានសល់ទុកតែអ្នករងរបួសនិងរថយន្ត
អឺដូចជាពីគ្រឿងនៅក្នុងចំណុចនៅទីតាំងខ្លះក៏ហើយបន្ទាប់ពីបានបុកគ្នាហើយហ្នឹងក៏បានបងបកភ្លើងបាក់បាញ់ទីតាំងខ្លះក៏ហើយគឺនៅតាមម្ដងនឹងផ្លូវ104ឬក៏ផ្លូវ21ណាដែលស្ថិតក្នុងសង្កាត់រលួសមកខណ្ឌនគររាជធានីភ្នំពេញដែលវត្តមានសមាគមមូលដ្ឋានបាទរួមជាមួយនឹងលោកអធិការខណ្ឌចំណងទីតាំងខ្លះហាត់តល់និងបាទអឺកម្លាំងកងរាជវុធហាត់បាទទាំងមេវិជាការកងរាជវុធហាត់បាទខណ្ឌនគរបាទលោកចំរំបាទទូរទស្សន៍ស្ថាបជនបាទសំទេឡាទូរទស្សន៍បាទឥឡូវហ្នឹងគឺរយុនមកត្រៀមនឹងធ្វើការស្ទូចេញហើយបាទបាទហើយរយុនឥឡូវហ្នឹងគឺអរិយជនទូចបាទក៏បានមកដល់នឹងទីតាំងខាងលើដើម្បីធ្វើការស្ទូចទៅលើរឿងខាងទីគ្រឿងនេះយកទៅការទុកដើម្បីការស្រាវជ្រាវបាទជុំវិញករណីខាងលើនេះបន្ថែមបាទដោយសារតែករណីគ្រោះថ្នាក់ចរាចរណ៍ទេប៉ុន្តែបង្កជាការដកកភ្លើងបាទបាញ់ផ្ទុះបាទជាច្រើនក្របខ្លាំងមែនទែនហើយតាមការបញ្ជាក់ពីបងប្អូនប្រជាពលរដ្ឋគឺមានរថយន្តបាទមកគ្រឿងទៀនហ្នឹងគឺបានបដោះមនុស្សចេញបាទទីតាំងឡើងកើតមកសល់ទុកតែអ្នករងរបួសទេហើយជុំវិញកន្លែងខាងលើគឺរងរបួសធ្ងន់ពីរនាក់បាទត្រូវបានបញ្ជូនទៅពេទ្យហើយហើយអត់នេះដែរខ្មាំងកំភ្លើងហ្នឹងក៏បានកិច្ចចេញពីទីតាំងឡើងកើតមកទៀតបាទតាមការបញ្ជាក់មកគឺអរិយុន Ford Ranger គឺធ្វើដំណើរដោយជនជាតិខ្មែរហើយសម្រាប់អរិយុន Mercedes គឺធ្វើដំណើរដោយជនជាតិចិនបាទជំនួសគ្នា3នាក់ដែលឡាយគឺបាត់គ្នាម្នាក់បាទនៅតែ2គេឃើញតែ2នាក់ទេបាទហើយគឺនៅតាមបណ្ដោយផ្លូវ104ឬក៏ផ្លូវ20អាបាទដែលស្ថិតក្នុងសង្កាត់រលួសមកខណ្ឌកោរីទីទៅពេញតែឡើយគឺរយន្តស៊ូចធ្វើការស្ទូចបាទរយន្តនឹងពីគ្រឿងនេះយកចេញពីទីតាំងកន្លែងហើយសិនប្រហែលជាការកកស្ទះចរាចរណ៍របស់ហូមជួនរត់រួមជាមួយនឹងរយន្តដែលគាត់ធ្វើដំណើរកាត់តាមបណ្ដោយនៅផ្លូវ20អាខាងលើនេះបាទមានការកកស្ទះផងដែរដោយរយន្តម៉ាហ្វតក៏ដោយរយន្តម៉ាហ្វតដែលផ្សាយលេខ12 PBB57 និង79ក៏ភ្នំពេញ PBB57 និង79ដែលជាផ្សាយលេខនៃរយន្តម៉ាហ្វតរ៉ែនជឺបាទខាងលើហើយក៏ខាងនេះគឺមានស្នាមនៅលើរយន្តបាទចំនួន6កន្លែងបាទផងដែរដោយរយន្តម៉ាហ្វតជាថ្មីបាទដោយរយន្តម៉ាសដេសដែលប្រកបលេខរបស់ខ្ញុំពេញ PVR បាទ81និង68អានេះស្នាមរបស់រយន្តបាទស្នាមបាទស្នាម3គ្រាប់ទៀតបាទខាងនោះ3គ្រាប់ខាងនេះ3គ្រាប់បាទប្រហែលឃើញហើយសូមអធិស្ឋានយើងបាទយើងសូមបង្ហាញបានតែប៉ុណ្្នឹងទេហើយអតិជាតិយើងធ្វើការចេញក្រៅខ្សែវិញដោយសារតែខាងកម្លាំងសមត្ថកិច្ចឥឡូវគាត់កំពុងតែធ្វើការបន្តជំនាញករណីខាងលើនេះដោយធ្វើការស្រាវជ្រាវទៅរកស្មានកម្លាំងដោយដំបូងឡើយគ្រាន់តែប៉ះគ្នាទេហើយបែរជាដកកម្លាំងបបាញ់គ្នារហូតដល់តែមានមនុស្សបាទរងរបួស2នាក់និងមានរជនបាទឡើងទៅមួយគ្រឿងដែលមិនចាំងខ្សែលេខនោះបានមកដល់ពេលនេះម៉ោងនេះយើងក៏បាទបដោះមនុស្សបាទចេញពីទីតាំងកន្លែងហេតុដល់រជនអឡងអរិយនមកស្ដែងខាងលើគឺមានគ្នារហូតដល់3នាក់ប៉ុន្តែគឺចាក់ខ្លាំងគឺធ្វើតែ2នាក់បាត់នេះហើយចំណែរយន្ត Ford គឺបើកបរជនជាតិខ្មែរហើយជាមួយកណ្ដាលខាងលើគឺមានអ្នករងរបួសរហូតដល់តែ2នាក់បាត់ធ្ងន់បញ្ជូនទៅមន្ទីរពេទ្យ
បាទនេះអរជនសម្រាប់សម្រាប់យន្តផតនៅក្នុងការធ្វើការបលមនការក្រុមនឹងជម្រាបសួរប្រិមកពលទស្សនាក្នុងការផ្សាយផ្ទាល់របស់អភិបាលសាព័ត៌មាន Fresh News កណ្ដាលវេលាម៉ោងប្រហែលបាទ10យប់ដែលមានការញាក់ផ្អើលខ្លាំងមែនទែនដោយមានករណីគ្រោះថ្នាក់ចរាចរណ៍បាទរវាងរថយន្ត Ford បាទបុកជាមួយនឹងរថយន្ត Mercedes បាទមកគ្រឿងបណ្ដាឲ្យរងការខូចខាតរួចមានបាទភិកីម្ខាងដែលគាត់បានដកដកកភ្លើងបាទបាញ់បហាបាទទៅបាទបណ្ដាឲ្យមានមនុស្សបាទរងរបួស2នាក់បាទផងដែរដោយរថយន្ត Mercedes ខាងលើដែលពាក់ស្លាកលេខបាទភ្នំពេញ PBF 8168ដែលដោយមានការស្នាមបាទស្នាមគ្រាប់បងប្អូននេះបាទ3គ្រាប់បាទ1គ្រាប់2គ្រាប់3គ្រាប់នេះគ្នាបាទមានស្មារតីដល់ដល់មានអ្នករត់របួសបាទរហូតដល់តា2អ្នកបាទបាទហើយរថយន្ត Mercedes បាទហើយលើនេះគឺរងការខុសខាតផ្នែកខាងមុខហើយចំណែករថយន្ត Ford ក៏រងការខុសខាតបាទហើយក៏រងការខុសខាតផងដែរបាទផ្នែកខាងមុខបណ្ដៃរថយន្តបាទតរតាមរងហើយរថយន្ត Mercedes តាមការបញ្ជាក់មកបន្ទាប់ពីបុកគ្នាហើយគឺមានការបាញ់គ្នាបាទឲ្យដកកភ្លើងបាញ់បាទជាច្រើនគ្រាប់ខ្លាំងមែនតាមការបញ្ជាក់មកហើយអបតពីការហើយលៀមលៀមគឺមានរយន្តបាទមកគ្រឿងទៀតបានបដោះមនុស្សបាទយកចេញទៅដោយមានរយន្តមកឡង់សើបាទតាមការបញ្ជាក់រយន្តឡង់សើពណ៌សមកគឺសុខចិត្តជូនទៅបងប្អូនប្រិមត្តកំពុងតែទស្សនាផងដែរបាទនេះគ្រប់ជាមនុស្សជាតិនេះគ្រប់នេះអត់មានទេបាទអានេះឈាមខាងណាបងសុំផលទៀតបងណាបងសុំផលចេញពីកន្លែងប្រិមត្តដែរកំពុងទទួលស្នាមទាំងអស់គ្នាហើយនៅក្នុងជុំវិញអពពណ៌នេះនេះទៅស្នាមក្របកំភ្លើងនេះគឺឃើញតែពីក្របខាងនោះពីទៀតមាននៅប្រមាណក្របពីលើច្រើនណាស់ហ្នឹងប្រជាជនអូនេះក្រោមនេះទៀតនោះបាទប្រជាពលរដ្ឋថាជិតដល់ក្របក្រោមមួយទៀតនោះ1 2បាទ3ហើយដូចជាកញ្ចក់ឡានលេខកញ្ចក់ឡាននេះបាទឡានមានអាទូហ្នឹងអាទូអបងសំនេះកំប៉ះឡាយហ្នឹងបងបាទហើយសម្រាប់រថយន្ត Ford បាទគឺមកជុំនៃរថយន្តហ្នឹងគឺដូចជាមានតែស្នាមរងការខូចខាតទេបាទដោយរថយន្ត Ford ខាងលើដល់ពេលឆ្លើយលេខរបស់ភ្នំពេញអពី BV 57និង79នេះដោយវត្តមានសមាជិកមូលដ្ឋានរួមជាមួយនឹងផ្នែកជំនាញបាទនៅសារាចរនៃអធិការដ្ឋាននគរបាលខណ្ឌអង្គការបាទក្រុមចំដល់នឹងទាំងកន្លែងកហេតុរួមជាមួយនឹងការកម្លាំងបាទកងរាជវុធហាត់បាទខណ្ឌកៅរបស់កលោកចំម្ដងនឹងទីតាំងកន្លែងហេតុនេះផងដែរឥឡូវនេះគឺបានបង្កភាពផ្អើលខ្លាំងមែនទែនដល់ត្រង់ចំណុចនឹងទីតាំងកន្លែងហេតុដែលទីតាំងកន្លែងហេតុនេះគឺនឹងតាមម្ដងនឹងផ្លូវ 20A បាទផ្លូវ 20A ដែលស្ថិតក្នុងសង្កាត់រលួសខណ្ឌកៅរីទីព្រំពេញហើយបាទហើយជុំវិញកណ្ដាលខាងលើហ្នឹងគឺយើងអត់ដឹងថាពីខាងណាអ្នកបាញ់ខាងណានៅឡើយទេហើយយើងអត់ទទួលព័ត៌មានច្បាស់ដែរដោយសារតែ
ហើយយើងមកដល់នេះគឺជននគ្រូគឺបានបញ្ជូនទៅប៉ែតហើយប៉ុន្តែគឺជននគ្រូរហូតដល់12នាក់ដែលរោគរបួសធ្ងន់ត្រូវបានបញ្ជូនទៅតាមប៉ែតបន្ទាប់ពីការថែលៀងគឺមានភីគីម្ខាងដែលគាត់បានដកកំភ្លើងបាញ់បញ្ហាហើយនឹងមានរថយន្តបាទឡង់រសើបាទមកគ្រឿងមកគ្រឿងទៀតដែលមិនចាន់ផ្លាលេខទេបានបដោះមនុស្សបាទចេញពីទីតាំងកន្លែងកើតបានសល់ទុកតែអ្នករោគរបួសនិងរថយន្តអរដូចជាពីគ្រឿងនៅត្រង់ចំណុចនៅទីតាំងកន្លែងកើតបន្ទាប់ពីបានបុកគ្នាហើយក៏បានបងបកភ្លើងបាទបាញ់ទីតាំងកន្លែងកើតគឺនៅតាមម្ដងនឹងផ្លូវ104ឬក៏ផ្លូវ21ណាដែលស្ថិតក្នុងសង្កាត់រលួសមកខណ្ឌកោរាជធានីភ្នំពេញដោយវត្តមានសមាគមមូលដ្ឋានបាទរួមជាមួយនឹងលោកអធិការខណ្ឌក៏ចំណន់ទីតាំងកន្លែងកើតផ្ទាល់និងបាទកម្លាំងកងរាជវត្តបាទទាំងមេជាការកងរាជវត្តបាទខណ្ឌកោបាទក៏លោកចំដំបាទទូរទស្សន៍ស្រុកជួនបាទសំទេឡាទូរទស្សន៍បាទឥឡូវនេះគឺរយុនមកត្រៀមនឹងធ្វើការសុខចិត្តហើយបាទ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 រយុនឥឡូវនេះគឺអរិយជួយបាទក៏បានមកដល់នឹងទីតាំងខាងលើដើម្បីការស្ទូចទៅលើរឿងខាងទីគ្រឿងនេះយកទៅការទុកដើម្បីការស្រាវជ្រាវបាទជុំវិញករណីខាងលើនេះបន្ថែមបាទដោយសារតែករណីគ្រោះថ្នាក់ចរាចរណ៍ទេប៉ុន្តែបង្កជាការដកកំភ្លើងបាទបាញ់ផ្ទុះបាទជាច្រើនក្របខ្លាំងមែនទែនហើយតាមការបញ្ជាក់ពីបងប្អូនប្រជាពលរដ្ឋគឺមានរថយន្តបាទមកគ្រឿងទៀនហ្នឹងគឺបានបដោះមនុស្សចេញបាទទីតាំងឡើងកើតមិនសល់ទុកតែអ្នករងរបួសទេហើយជុំវិញកាលនេះខាងលើគឺរងរបួសធ្ងន់ពីរនាក់បាទត្រូវបានបញ្ជូនទៅប៉ែតហើយហើយអត់នេះដែរខ្មាំងកំភ្លើងហ្នឹងក៏បានកិច្ចចេញពីទីតាំងឡើងកើតបបទៀតបាទតាមការបញ្ជាក់មកគឺរថយន្ត Ford Ranger គឺធ្វើដំណើរដោយជនជាតិខ្មែរហើយសម្រាប់រថយន្ត Mercedes គឺធ្វើដំណើរដោយជនជាតិចិនបាទជាមួយគ្នា3នាក់ដែលឡាយគឺបាត់គ្នាម្នាក់បាទនៅតែពីរគេឃើញតែពីរនាក់ទេបាទហើយកថាគឺនៅតាមបណ្ដោយផ្លូវ104ឬក៏ផ្លូវ 20A បាទដែលស្ថិតក្នុងសង្កាត់រលួសមកខណ្ឌកោរាជធានីភ្នំពេញបាទឥឡូវគឺរយន្តស៊ូចអធិការស្ទូចបាទរយន្តនឹងពីគ្រឿងនេះយកចេញពីទីតាំងកន្លែងកើតហេតុសិនប្រមាណការកកស្ទះចរាចរណ៍របស់ក្រុមជួយរត់រួមជាមួយនឹងរយន្តដែលគាត់ធ្វើដំណើរកាត់តាមបណ្ដោយនៅផ្លូវ 20A ខាងលើនេះបាទមានការកកស្ទះផងដែរដោយរយន្ត Ford ក៏ដោយរយន្ត Ford របស់ Valley របស់ Pink PPV 57 និង 79 ក៏នឹង PinkPBB 57និង 79 បាទជាផ្លាលេខនៃរថយន្តរបស់ Ford Ranger មកខាងលើហើយបាទគឺមានស្នាមនៅលើរថយន្តបាទចំនួន6កន្លែងបាទផងដែរដោយរថយន្តមក Ford ជាថ្មីបាទដោយរថយន្ត Mercedes របស់ផ្លាលេខរបស់ភ្នំពេញ PBA បាទ81និង 68អានេះស្នាមរបស់រថយន្តមកស្នាមបាទស្នាម3គ្រាប់ទៀតបាទខាងនោះ3គ្រាប់ខាងនេះ3គ្រាប់បាទប្រហែលឃើញហើយបាទសូមអធិស្ឋានយើងបាទយើងសូមបង្ហាញបានតែប៉ុណ្្នឹងទីហើយអធិជាតិយើងធ្វើការចេញក្រៅខ្សែវិញដោយសារតែខាងកម្លាំងសមត្ថកិច្ចឥឡូវគាត់កំពុងតែធ្វើការបបតជំនាញករណីខាងលើនេះដោយធ្វើការស្រាវជ្រាវទៅរកស្មានលើបាទហើយតំបងឡើយគ្រាន់តែប៉ះគ្នាទេហើយបែរជាដកកំភ្លើងបាញ់គ្នារហូតដល់តែមានមនុស្សបាររងរបួស2នាក់
និងមានមានរជនបានឡង់ទៅមួយគ្រឿងដែលមិនចាំងខ្លាលេងនោះបានផងដែរពេញបាត់មកដល់ពេលនេះម៉ោងនេះយើងក៏បាទបដោះមនុស្សមកចេញពីទីតាំងកន្លែងហេតុដល់រជនអឡង់រជនមកស្ដេចខាងលើគឺមានគ្នារហូតដល់3នាក់ប៉ុន្តែគឺខ្លាំងគឺមានតែ3នាក់ហើយចំណែករជនអផតគឺបើកបោរជនជិតខ្មែរហើយជុំវិញកន្លែងខាងលើគឺមានអ្នករងរបួសរហូតដល់12នាក់មកធូនបញ្ជូនតាមប៉ែតបាននេះអរគុណជួយសម្រាប់សម្រាប់យើងផតនៅក្នុងការធ្វើការអត់ចុះអត់ចងងអត់ទៅដល់ហើយកាគេបោះឡើយខ្ញុំគុំស្ទូដានហើយគុំស្ទូដានដាក់ឡានបាទហើយទៅបាទឡានហ្នឹងគឺយើងសុំចេញទៅខាងមុខបន្តិចណាបាទថាតែឡានហ្នឹងគឺជាគេអលោកកាហ្នឹងហើយដើម្បីថាជឿរបស់ទមីសមកគេមូលដ្ឋានមកជាងថាបាទកំពុងមកសម្បត្តិគេជាច្រើនធម្មតាណាគាត់បានមកដល់នឹងទីតាំងកន្លែងកាត់ហើយខាងលើហើយរួមជាមួយនឹងបាទកំពុងកងរាជវថាត់បាទខណ្ឌកោមកកលុកឈុំម្ដងទីតាំងកន្លែងកាត់ហើយនេះដើម្បីការបាទធ្វើការស្រាវជ្រាវនឹងធ្វើការជំនុំមកទៅលើខាងកំពុងនឹងពីខាងខាងថាអ្នកណាអ្នកបាញ់អ្នកណាអ្នករោរបួសតាមការបញ្ជាក់មិញគឺកកងកងរាជវថាត់គឺថារបួសចិនម្នាក់ខ្លាំងនេះបាទតើកងមកដាក់ឡានកាត់មកលេងហ្នឹងអូអាយសមត្ថកិច្ចបាទសមត្ថកិច្ចបំមូលឋានបាទជំនាញរាជការឯងក្នុងសំបីរដ្ឋាភិបាលក្រមតនបានក៏បានឋានក៏បានដល់ទីតាំងកន្លែងកាត់ខែដែរបាទក្រមតនរបស់ស្រា